Cái nàyខ្ញុំមានទម្រង់លំហាត់មួយលំហាត់នេះខ្ញុំប្រៀនសិស្សល្ងាចមិញល្ងាចមិញខ្ញុំប្រៀនលំហាត់លេខ1នេះបាទហើយចម្លើយរបស់គេគឺចម្លើយ C មានសិស្សមួយចំនួនគាត់យកចម្លើយ D ហើយគាត់សួរថាមិនបានចម្លើយ D នឹងខុសបាទអញ្ចឹងខ្ញុំអត់ទាន់បញ្យល់ពួកគាត់ទេខ្ញុំដាក់លំហាត់មួយទៀតបាទគឺលំហាត់ទី2អឺលំហាត់លេខ2គឺយកចម្លើយ D នេះត្រូវវិញបាទអញ្ចឹងគាត់កាន់តែឆ្ងល់ទៀតថាមិនបានលំហាត់លេខ1យកចម្លើយ C ត្រូវហើយលំហាត់លេខ2យកចម្លើយ C ខុសបាទហើយចម្លើយ D ត្រូវវិញលំហាត់នេះមានកលឿនបន្តិចតកតងជាមួយនឹងប្រធាននៅពេលដែលប្រធានដូចគ្នាអញ្ចេះគឺយើងយក gerund ហើយប្រធានអត់ដូចគ្នាអញ្ចេះនេះគឺយើងយក if បាទយើងប្រើ if អត្ថន័យគឺដូចគ្នាគឺនិយាយថា do you mind ប្រកាន់អត់ខ្មែរយើងបកថាប្រកាន់អត់បើសិនជាឯងពឹងឲ្យអ្នកឯងជួយមករៀនបកអាណាបាទអាហ្នឹងគឺដូចគ្នាប៉ុន្តែករណីដែលប្រធាននឹងដូចគ្នា you យើងនិយាយទៅកាន់ you ហើយយើងពឹងសកម្មភាព you នឹងឲ្យធ្វើសកម្មភាព subject you នឹងឲ្យធ្វើសកម្មភាពណាមួយគឺយើងប្រើ gerund ដូចករណីលំហាត់លេខ1អញ្ចឹងតែបើសិនជាក្នុងករណីដែលយើងនិយាយទៅកាន់ you ហ្នឹងឬក៏និយាយទៅកាន់ប្រធានមួយហ្នឹងនិយាយពីប្រធានហ្នឹងហើយយើងពឹងឲ្យប្រធានផ្សេងធ្វើសកម្មភាពហ្នឹងអាហ្នឹងយើងប្រើ if បាទអាហ្នឹងគឺកលឹះចំណុចហ្នឹងមានតែប៉ុណ្្នឹងឯងបាទអូខេអញ្ចឹងលំហាត់នេះខ្ញុំគិតថាអាចនឹងចេញប្លុកបាត់ដប់ដែរតែអាចឃើញចេញឯងបើសម្រាប់ខ្ញុំគិតថាតំណងបាទអាចសើច្រឡំតែទៅជាមួយការប្រើប្រាស់ if ពីក្រោយ mind បាទហើយនឹង gerund បាទអូខេហ្នឹងឯងចឹងអីដែលខ្ញុំចង់ចែកម្លែកគឺមានតែប៉ុណ្្នឹងឯងបាទអរគុណ